ទស្សនកិច្ចជនជាតិក្រសួងធនធានទឹកនោអូតូនីយមបានចេញសេចក្តីជូនដំណឹងស្ដីពីស្ថានភាពអាកាសធាតុនៅកម្ពុជាដែលបញ្ជាក់ថាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី24ខែធ្នូឆ្នាំ2023អាកាសធាតុចោះត្រជាក់នៅពេលប្រឹកខណៈបੰដាខេតខ្លះចោះត្រជាក់ដល់15អង្សាសីស្របពេលជាមួយគ្នាក្រសួងកោអភិវឌ្ឍន៍ដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ប្រុងប្រយ័ត្ននឹងថែរកសុខភាពដើម្បីបង្ការពីជំងឺដង្កត់នេះនីយាដែលអាចកើតមានឡើងជាជាក់ថា ក្រសួងថនធានទឹកនិងអូតានិយមបានចេញសេចក្តីជូនដំណឹងអំពីស្ថានភាពអាកាសធាតុនៅកម្ពុជាសម្រាប់ថ្ងៃទី21ខែធ្នូឆ្នាំ2023ក្រសួងមិនជាក់ថាប្រព័ន្ធនៃសម្ពាធខ្ពស់នៅលើប្រទេចិនបង្កើនឥទ្ធិពលជាលំដាប់ក្របដណ្ដប់លើប្រទេកម្ពុជាជាមួយនឹងខ្យល់មួយសងអេសានបក់ពីបង្គោលទៅខាងស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី21ដល់ថ្ងៃទី24ខែធ្នូឆ្នាំ2023អាកាសធាតុចុះត្រជាក់នៅពេលព្រឹកទី1តំបន់វាទំនាបសេតានា ភិបអបអរម្មាពី16ដល់22អង្គសាសីនិងសេតនៈភិបអតិបរមាពី28ដល់30អង្គសាសីហើយខ ճ លបក់មកពីទិសអ៊ីសានក្នុងលម្ឿនពី5ទៅ7ម៉ែត្រក្នុងមួយវិនាទីខេតបៃលិនបន្ទីមានជ័យបាត់ដំងនិងខេតស៊ីមរិបសេតនៈភិបអបអរម្មាពី16ដល់18អង្គសាសីទី2តំបន់គពងរៀបសេតនៈភិបអបអរម្មា ពី15ដល់21អង្សាសេនឹងសេតនភិបអតិប្រមាពី28ដល់30អង្សាសេហើយខ្យល់បក់មកពីទិសអ៊ីសានក្នុងល្បឿនពី6ទៅ8ម៉ែត្រក្នុង1วินาทีខេត្តឧត្តរមានជ័យមណ្ឌលកេរីព្រះវិហារនិងខេត្តរតនគិរីសេតនភិបអបអប្រមាពី15ដល់17អង្សាសេទី3តំបន់មាត់សមត់សេតនភិបអបអប្រមា ពី21ដល់23អងសា C និងសេតានភិបអតិបរមាពី30ដល់32អងសា C ហើយខ្យល់បក់មកពីទិសឥសានក្នុងល្បឿនពី1ទៅ2ម៉ែត្រក្នុង1វិនាទីរឡុកសម្បត្តិមានកម្ពស់ពី1ក្បៀស00ទៅ2ក្បៀស00ម៉ែត្រជាមួយគ្នានេះក្រសួងអំពីវិនិយោគឲ្យមានការប្រុងប្រយ័ត្នថែរកសុខភាពស្លៀកសម្លៀកបំភិឲ្យបានគត់មត់ដើម្បីបង្ការពីជំងឺដង្កាត់ណីនីដែលអាចកើតមានឡើងជាយះថាហេតុ ບໍລິមី મે ກອງ લે ນបังប្រចាំខែចាប់ពី400ដុល្លារឡើងទៅບໍລິមី મે ກອງ લે ນផ្ដំជីវិតរិទ្ធរាយនិងជោគជ័យនៅទីនេះ